សេសពុកម៉ាក់បងប្អូនទាំងស្វាគមន៍មកកាន់ Channel Cake Money Online សាច់ថ្មីអូខេនឹងថ្ងៃនេះដែរខ្ញុំមាន website ថ្មីដែរដែលចង់ជជែកពុកម៉ាក់បងប្អូនទាំងរកលុយ free ជាមួយ website នឹងអូខេហើយជាមួយ website នឹងអឺជាការរក free ហើយក៏អាចដាក់លុយបានទៅក្នុង website នឹងដែរអូខេនេះការចុះឈ្មោះដំបូងគឺ free ចំនួន1លៀនកាក់សម្រាប់ឲ្យពុកម៉ែបងប្អូនទាំងគ្នាទីមន់ជុលណាទីមន់ជុលដើម្បីរកលុយ free ជាមួយ website នឹងអូខេហ្នឹងហើយកុំឲ្យខាតពីយូរតោះហើយចុចខាងក្រោម link របស់ខ្ញុំទៅខ្ញុំដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះជាមួយ website នឹងដើម្បីរកលុយ free ជាមួយ website នឹងអូខេហ្នឹងហើយនៅពេលពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះតាម link របស់ខ្ញុំនោះមកអើវាលោតចេញមកតម្រងបែបហ្នឹងចឹងបងប្អូនបងប្អូនអាចចុចនេះកន្លែងនេះដើម្បីលោតតម្រងចេះអឺដើម្បីងាយស្រួលចុចឈ្មោះរកលុយជាមួយ website ហ្នឹងអូខេហ្នឹងហើយនៅខាងលើគឺដាក់ឈ្មោះបងប្អូនបងប្អូនមកទី2គឺ Gmail ប្រអងហើយទី3គឺ password Gmail ហ្នឹងទី4ក៏ password ដូចគ្នាដែរអូខេហើយទី5នេះគឺបងប្អូនបងប្អូននៅអឺកន្លែងណាដាក់នៅកន្លែងហ្នឹងតែដូចជាភ្នំពេញឬក៏សៀមរាបអីបានអាចដាក់នៅកន្លែងហ្នឹងតែហើយគ្រីសនៅកន្លោនេះមួយតែឬក៏ហើយមួយទៀតបំពេញកាប់ឆាមកគេហ្នឹងលេខ6ខ្ទង់ហ្នឹងយកពេញកន្លែងកន្លោនេះហើយចុចពីខាងក្រោមទៅនៃការចុះឈ្មោះគឺបានសម្រេចហើយគឺបាត់និយាយទៅបានន័យថាមានតែប៉ុណ្្នឹងគេនៃការចុះឈ្មោះទេហ្នឹងហើយឥឡូវអឺពុកម៉ែបងប្អូនទាំងគ្នាអឺឥឡូវចូលទៅកាន់ website នឹងទាំងគ្នាទៅអូខេហ្នឹងហើយនៅពេលដែលចូលទៅកាន់ website ហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នាត្រូវយក Gmail password យកពេញកន្លែងនេះអូខេឥឡូវចាំតិចខ្ញុំសូមពេញ flat អូខេឥឡូវខ្ញុំបានពេញ Gmail រួចហើយចឹងនេះទៅចុចកន្លែងនេះដើម្បីចូលទៅក្នុង website នឹងហ្នឹងហើយដើម្បីចូលទៅក្នុង website ហ្នឹងវា sale មួយទៅ sale ដើម្បី Gmail ទេហើយពួកបងប្អូនទាំងគ្នាតម្រូវឲ្យចុចនៅកន្លែងកន្លោទី2ដើម្បីទៅធ្វើការទិញមុនចូលអញ្ចឹងនៅការចុចឈ្មោះត្បូងគឺ free 1 លានកាក់ហ្នឹងត្រូវទិញមិនឲ្យស្មើនឹងលុយយើង1លានហ្នឹងមកបើសិនជាយើងទិញខុសពីហ្នឹងគឺគេអត់ឲ្យទេឥឡូវកន្លែងនេះគឺគេលក់1លានអូខេឥឡូវ1លានឥឡូវសូមធ្វើការចុចទិញតែម្ដងទៅអូខេឥឡូវខ្ញុំបានទិញជាមួយនឹង website ហ្នឹងហើយទិញមុនចូលមួយទិញខាងនេះគេក្នុងមួយម៉ោងវារកបាន10000អឺ10000កាក់អូខេហើយចុះឈ្មោះត្បូងគឺគេ free ចំនួនអឺមន1ចំនួន100កាក់ដែរអូខេហ្នឹងហើយហើយអឺកន្លោទី3នេះវិញជាមួយនឹងការប្រមូលផលគឺយើងអាចប្រមូលផលបានអូខេយើងអាចប្រមូលផលបានយើងអាចចុចនៅកន្លែងនេះអូខេហើយទី4ខាងក្រោមគេហ្នឹងគឺយើងអាចធ្វើការលក់លក់ចំនួនឲ្យយើងមកនឹងរកលុយឲ្យយើងអូខេលក់នៅកន្លែងនេះតែអូខេហ្នឹងហើយអ
អញ្ចឹងយើងអាចធ្វើការលក់ជាមួយ website ហ្នឹងដែរហើយកន្លែងក្លោនក្លោនទី4នេះជាមួយការរកលុយ free ជាមួយ website ហ្នឹងអូខេហើយក្លោននេះជាមួយការដាក់លុយតែគឺថោវាឲ្យ 1% គឺវាបានការទៀតពេលប្រហែលបងនោះនេះអូខេហ្នឹងហើយអីកន្លែងនេះកន្លែងដាក់លុយដែរដាក់លុយដើម្បីរក free ជាមួយ website ហ្នឹងហ្នឹងហើយកន្លែងនេះកន្លែង link ដើម្បីឲ្យប្រហែលបងនោះនេះចុះឈ្មោះតាម website ហ្នឹងអូខេកន្លែងកន្លោនមួយនេះកន្លោននេះអាកន្លោនទី2នេះពុកម៉ែបងប្អូននេះអាចចុចបានអូខេនឹងកន្លោនទី2នេះដើម្បីរកលុយ free ហើយនៅពេលដែលយើងចុចនៅកន្លែងនេះហើយគឺលុយយើងវានឹងវានឹងកើននៅកន្លែងកន្លោនលើនេះតើឥឡូវចុចកន្លែងនេះបងប្អូនតើអូខេនេះគឺឈ្មោះខ្ញុំខ្ញុំបាន97កាក់ហ្នឹងអូខេនៅកន្លែងនេះដូចគ្នាចឹងទៅការចុចក្លោនទី3យើងអាចចុចនៅកន្លែងនេះបានទៀតតែសម្រាប់ការដាក់លុយជាមួយនឹងគេទេអូខេតើឡើយយើងដាក់បានទេដោយសារលុយយើងអត់គ្រប់អូខេហ្នឹងហើយគឺ website ហ្នឹងគឺមានតែប៉ុណ្្នឹងទេដែលចង់ចែកជូនពួកបងប្អូនទាំងគ្នារកលុយជាមួយ website ហ្នឹងអូខេហ្នឹងហើយខ្ញុំមានតែប៉ុណ្្នេះកុំភ្លេចជួយ like និង subscribe ខ្ញុំឲ្យដាច់ចាំងកណ្ដឹងអ្នកមួយផងដើម្បីទូបានវីដេអូរកលុយ free ជារៀងរាល់ថ្ងៃអូខេជួបគ្នានៅវីដេអូក្រោយ